បាទសួស្តីអ្នកទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំរៀបចំធ្វើម្ហូបធ្វើស៊ុបឲ្យកូនកូនគាត់ញ៉ាំហើយស៊ុបនឹងយើងដាក់ល្ហុងធម្មជាតិដែលយើងដាំខ្លួនឯងហើយល្ហុងនេះយើងដាំនៅមុខផ្ទាំងផ្លែល្អសម្រាប់ដាក់ស៊ុបនឹងហើយយើងមានបន្លែផ្គូផ្សំមួយចំនួនដែរសម្រាប់សាច់ដែលត្រូវធ្វើស៊ុបនឹងខ្ញុំមានស៊ូតហើយពងកមានឆ្អឹងជំនីគោខ្លះហើយហើយគ្រឿងក្នុងដូចជាថ្លើមដូចជាបេះដូងហ្នឹងហើយនេះក៏រៀបចំចិត្តល្ហុងហើយល្ហុងអត់មានគ្រាប់សោះតែម្ដងបាទហើយយើងមានលាយការ៉ុតខ្លះដែរមានពណ៌ស្អាតហើយផ្អែមហើយនេះខ្ទឹមបារាំងគ្រឿងផ្សំដែលយើងអាចដាក់ហើយស្ពៃកាសនេះយើងដាក់ពេលស៊ុបឆ្អិនហើយមានបន្លែមួយចំនួនទេឥឡូវដាក់ត្រាំទឹកសិនហើយនេះជាសកម្មភាពកម្មកាប់សាច់បាទហើយសាច់នឹងយើងសូត្រចោះវាតិចតិចដើម្បីស្ងោរទៅឆាប់អផុយល្អអញ្ចឹងហើយនេះបេះដូងបេះដូងយើងធ្វើស៊ុបឆ្ងាញ់ខ្ញុំចូលចិត្តបេះដូងហើយថ្លើមហើយសាច់នេះគឺយើងច្រើនដូចជាចិត្ត3គីឡូដែរឥឡូវយើងដាំទឹកដាក់ស្ងោរសាច់សាច់នេះយើងដាក់ស្ងោរជាមួយនឹងគ្រឿងគ្រឿងមួយចំនួនហើយទៅជារូបយើងធ្វើទឹកត្រីកោះកុងនេះបន្លែសម្រាប់យើងចិត្តហើយមានដលងប្រាំងដលងអីមួយចំនួនដែរហើយនេះសាច់បានស្ងោរទឹកពុំតិចពុកបាទហើយមកទៅតំណឲ្យឆ្អិនណាយើងរៀបចំញ៉ាំជុំគ្នាហើយមានផ្អែមមានអីសម្រាប់លាងមាត់ដែរនេះក្រោយពីយើងញ៉ាំស៊ុបហើយយើងដាក់ស្កានៀកលាងមាត់ហើយវីដេអូមានតែប៉ុណ្្នឹងសូមអរគុណ។